អត់ដែលឃើញហាងណាលក់ដាច់ដូចហាងរបស់គាត់នេះទេបើថាចុងភៅនៅក្នុងចក្រានបាយវិញម្នាក់ម្នាក់រវល់ហើយបើថាអ្នកកំងមកហូបនៅក្នុងចក្រានវិញមាត់ញាប់ស្អេកដូច rapper អញ្ចឹង អត់អត់ទេទុកទៅមុខកគេឲ្យណាពីកូននេះពីកូនយួនពីមកកូនគេពីកូនបានកូនមួយកាត់មកទៅក្នុងហើយមកបើមកអុយទេទូយួនហើយហោះកូនអីគេឲ្យណាឲ្យកូនបងកាត់ទៅ ហើយមុខម្ហូបនៅកន្លែងរបស់គាត់គុំគិតថាឃើញហៅមកប្រើហ្នឹងថាអស់បងប្អូននៅមានច្រើនទៀតដោយសារកន្លែងរបស់គាត់នេះធំបងប្អូនទីតាំងរបស់គាត់នេះឈ្មោះថា Tropic Park បងប្អូននៅនេះគាត់មានទាំងកាហ្វេគាត់មានទាំងនំទាំងអីយើងចូលមកយើងអាចញ៉ាំកាហ្វេពេលព្រឹកញ៉ាំរបៀបនំខេកនំអីរបស់គាត់នេះហើយពេលដែលយើងចូលមកដល់ក្នុងពេលថ្ងៃត្រង់អីហ្នឹងបងប្អូនចង់អង្គុយកញ្ចុះក៏បានចង់អង្គុយតុអីធម្មតាក៏បានដែរកន្លែងរបស់គាត់ពេលដែលយើងចូលមកវាមានអារម្មណ៍ថាស្រស់ស្រាយមានអារម្មណ៍ថាត្រជាក់ស្រួល ដោយសារតែគាត់មានជីកបន្លាយទឹកបន្លាយអីក៏វត្តជុំវិញមានដើមឈើច្រើនមានចំត្រីចំអីបាញ់ផ្សែងបាញ់អីទៀតអញ្ចឹងហើយយើងចូលមកដឹងអារម្មណ៍ថាត្រជាក់ស្រួលហ្មងខែក្តៅចេះទៀតបានទីតាំងចេះអែមហើយគាត់មានកញ្ចុះស្បូវកញ្ចុះអីជាប់ជាប់មាត់ទឹកអីចេះគេងរឹងលេងញ៉ាំបាយថ្ងៃអីមហូបគាត់ច្រើនមុខមែនតើហើយដោយបងប្អូនឃើញភ្ញៀវនៅកន្លែងរបស់គាត់នេះអញ្ចឹងអូគ្រប់កញ្ចុះទាំងអស់បងប្អូនបើថាសៅរ៍អាទិត្យបាក់រកកន្លែងអង្គុយបន្តិចហើយមុខម្ហូបនៅកន្លែងរបស់គាត់នេះបែបជាលក្ខណៈបែបបត់ម្ហូបខ្មែរណាបងប្អូនការរៀបចំតុបតែងអីហ្នឹងគឺស្អាតមែនតើថ្ងៃនេះគាត់មានអាប្រភេទមាន់ដុតមកចង្អេររបស់គាត់នេះមានបាយអង្គសម្រូបមានបុកល្ហុងមានបន្លែមានអីចឹងទៅយើងអាចផ្ទាប់ញ៉ាំមួយបុកល្ហុងអីចឹងណាហើយថាបងប្អូនចង់បែបនំបញ្ចុកទឹកប្រហុកបែបដាក់សៀមរាបអីនេះក៏មានដែរត្រីដៃតុនរបស់គាត់នេះគឺអាំងភ្លាមភ្លាមក្តៅក្តៅលើកមកដាក់ជាមួយនឹងចង្អេររបស់គាត់មានបន្លែគ្រប់មុខអីរបស់គាត់មានទឹកប្រហុកអីហ្នឹង អែបងប្អូនអានេះឆ្ងាញ់ខ្ញុំ recommend នំជុកទឹកប្រហុកនៅកន្លែងរបស់គាត់ណាគាត់មានខ្យងអប់ស៊ីឈួនគាត់មានអាមុកដាក់ជាមួយនឹងផ្លែដូងផ្លែអីហ្នឹងអូច្រើនមុខហើយម្ហូបដូចបងប្អូនឮគាត់រៀបរាប់ហៅមកប្រើមកអញ្ចឹងមានច្រើនប្រភេទស្លប្រភេទអីហ្នឹងក៏មានដែរបងប្អូនអាចទៅបានមនុស្សដូចបងប្អូនឃើញគ្រប់កញ្ចុះទាំងអស់ខ្ញុំគិតថាប្រហែលជាខែនេះខែក្តៅហើយទីតាំងរបស់គាត់នេះវាត្រជាក់ស្រួលមានកន្លែងអង្គុយដើមឈើច្រើនមានកញ្ចុះមានរឹងមានអីទៀតអញ្ចឹងសៅរ៍អាទិត្យអីគេទៅជុំគ្នានៅហ្នឹងប៉ុន្តែពីច័ន្ទដល់សុក្រ គឺអែមសម្រាប់អ្នកដែលគាត់ឆ្លងកាត់ទៅពលានអីចឹងទៅនាំបងប្អូនចុះពីយន្តហោះមកអីចង់សាកម្ហូបខ្មែរហ្នឹងអាចចូល Tropic Park នេះបានទាំងកាហ្វេទាំងអីគាត់មានមកចប់ណាបងប្អូនទីតាំងរបស់គាត់នេះវាត្រូវផ្លូវល្អហួស Aeon 3តិចនៅឆ្វេងដៃហ្នឹងបងប្អូនបត់ឆ្វេងតិចមកឃើញ Tropic Park ចាំខ្ញុំដាក់ទីតាំងព័ត៌មានបិទឲ្យបងប្អូនដែរហើយនៅកន្លែងរបស់គាត់នេះដូចនៅកំពង់សោមដែរបងប្អូនគេរែកមឹក2 3រែកអីដើរពេញតែកន្លែងរបស់គាត់គេរែកមឹកតាមមុខកញ្ចុះមុខអីយើងចឹងទៅអ្នកចង់ទិញមឹកសាអីមកអាំងភ្លាមភ្លាម បងប្អូនអាចហៅគេទៅអានេះគេមានចានគេមានទឹកជ្រលក់អីឲ្យមកយើងមួយសេតហើយបងប្អូនអាចភ្លក់ភ្លាមភ្លាមក្តៅក្តៅលើចក្រានហ្នឹងក៏បានដែរអូអែមមែនតើប្លែកនៅកន្លែងរបស់គាត់ណា concept ការរៀបចំមកបែបដូចអ្នកកំពង់សោមអញ្ចឹងប៉ុន្តែមុខម្ហូបភាគច្រើនរបស់គាត់កាត់តែអ្នកសៀមរាបវិញហើយដោយសារមុខម្ហូបខ្មែរហើយការរៀបចំអីចេញមកបែបជាលក្ខណៈខ្មែរហើយអូដាច់មែនតើបងប្អូនដូចខ្ញុំបង្ហាញនៅក្នុងចក្រានអញ្ចឹងណាគ្មានបណ្ណាគេតនេទេម្នាក់ម្នាក់ហ្នឹងគឺញាប់ដៃស្អេកមកថាអ្នក owner វិញគឺមាត់ញាប់ស្អេកដូច rapper អញ្ចឹងអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានជូនបងប្អូនទៅពលានយកបងប្អូនពីពលានមកចង់សាកអីហ្នឹងបងប្អូនអាចមកបានអានេះគាត់បើកចាប់ពីម៉ោង6ព្រឹកអាហារពេលព្រឹកក៏មានដែរបងប្អូនបើកចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង9យប់អញ្ចឹងយើងអាចញ៉ាំបានសេរីតាំងពីព្រឹកថ្ងៃល្ងាចបងប្អូនអាចមកបានអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែករំលែកអរគុណបងប្អូនជំរាបលា bye.